បាទសូមក្រុមជំនាញសួរប្រិមត្តជាទីមេត្រីបាទនៅមុននេះបន្តិចមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងបាទរវាងរថយន្តនិងរថយន្តបាទគឺរថយន្តដឹកស៊ីតែននោះគឺថាបុកពីក្រោយតាមដែលយើងទូព័រមានមកបទាបឋមគឺរថយន្តបុកពីក្រោយរថយន្តនេះបាទរថយន្តរងគ្រោះបាទបុកពីក្រោយរថយន្តរងគ្រោះបណ្ដាលឲ្យរងការខូចខាតករណីក្រោយយ៉ាងដំណំតែម្ដងបាទប្រិមត្តបាទនេះគឺជាទំហំខូចខាតនៃរថយន្តផ្នែកខាងក្រោយរបស់គាត់បាទគឺរងការខូចខាតយ៉ាងដំណំតែម្ដងគាត់ខូចខាតរថយន្តផ្នែកខាងក្រោយយ៉ាងដំណំបាទប្រិមិត្តនេះគឺជាការជួបគ្រោះថ្នាក់ចរាចរណ៍បាទរវាងរថយន្តរបស់រថយន្តរងគ្រោះនេះហើយនឹងរថយន្តដឹកស៊ីតែននេះបាទយើងក៏ដឹងថាស៊ីតែនសាំងឬក៏ប្រេងឬក៏ស្អីទេបាទគឺគាត់យើងអាចនិយាយបានថារថយន្តដឹកស៊ីតែនបាទដែលប៉ះពីខាងក្រោយបាទហើយធ្វើឲ្យមានការខូចខាតយ៉ាងដំណំនៅផ្នែកខាងក្រោយនៃរថយន្តរងគ្រោះតែម្ដងបាទតែទីតាំងកើតហេតុនេះគឺនៅក្នុងភូមិដួងបាទសង្កាត់ព្រៃភ្នៅខណ្ឌព្រៃភ្នៅរាជៈទីភ្នំពេញនៅលើកំណត់ផ្លូវជាតិលេខ5បាទប្រិមិត្តលើកំណត់ផ្លូវជាតិលេខ5បាទនេះគឺជាចំណែកនៃនេះគឺជាស្លាកស្នាមនៃកម្មវិធីគ្រោះថ្នាក់ចរាចរណ៍នេះបាទគឺរថយន្តនេះបើកពីខាងក្រោយតាមខ្ញុំទទួលបានព័ត៌មានបឋមពីរថយន្តរងខាងរងគ្រោះបានឲ្យដឹងថានៅមុនពេលកាត់ហេតុគឺរថយន្តទាំងពីរគ្រឿងបើកស្របទៅគ្នាបាទហើយដោយរថយន្តនេះបាទរថយន្តលេខស៊ីសនេះគឺបើកខាងមុខបាទរថយន្តលេខស៊ីសបើកខាងមុខហើយមកដល់កន្លែងកាត់ហេតុនេះគឺគាត់បានបត់ឆ្វេងបាទបត់ឆ្វេងគឺបានបង្អន់បន្ថយរបឿនហើយរថយន្តនេះគឺបុកពីក្រោយតែម្ដងបាទបុកពីក្រោយតែម្ដងមិនដាល់ឲ្យរថយន្តលុយស៊ីសហ្នឹងរងការខូចខាតយ៉ាងដំណំតែម្ដងបាទនៅខាងក្រោយបាទហើយពេលនេះគឺសមត្ថកិច្ចមូលដ្ឋានមានថាសមត្ថកិច្ចនគរបាលចរាចរណ៍នគរបាលប៉ុស្តិ៍ខណ្ឌពេជ្រភ្នៅបាទចរាចរណ៍ខណ្ឌពេជ្រភ្នៅលោកបានមកធ្វើការមករកកន្លែងកាត់ហេតុបាទបាទសូមបញ្ជាក់ប្រិមត្តថានៅក្នុងករណីគាត់ថាចរាចរណ៍នេះគឺมันមាននរណាម្នាក់រងរបួសបាទរងរបួសគ្រោះថ្នាក់អីធ្ងន់ធ្ងរទេបាទហើយក្រោយតែពីការហេតុនេះគឺថាអ្នកបើករថយន្តហ្នឹងគឺបានកិច្ចខ្លួនបាត់ហើយបាទនេះតាមដែលយើងទទួលបានព័ត៌មានជាបឋមគឺថាអ្នកបើករថយន្តខាងលើនេះបាទគឺត្រូវបានកិច្ចខ្លួនបាត់ទៅហើយបាទនេះគឺកន្លែងកាត់ហេតុគឺនៅនឹងតុលមុខនឹងការ៉ាសាំងបាទតុលមុខដេប៉ូតេឡាតែម្ដងបាទតុលមុខដេប៉ូតេឡាបាទតុលមុខដេប៉ូតេឡានៅក្នុងភូមិដួងសង្កាត់បែកភ្នៅខណ្ឌបែកភ្នៅរាជៈទីពេញបាទអានស៊ីនបាទអានស៊ីងបាទតុលមុខដេប៉ូសេឡាតេឡាអានស៊ីងបាទបាទប្រិមត្តនេះគឺជាកន្លែងដែលសមត្ថកិច្ចលោកធ្វើការវោហវែងបាទនេះគឺកន្លែងនេះសមត្ថកិច្ចលោកវោហវែងទៀត
បាទគឺឆ្នាំក្រហមដែលសមត្ថកិច្ចលោកធ្វើការវោហវែងបាទបាទប្រិមិត្តបាទរົບយន្តគឺស្របទៅគ្នាបាទវិញត្បូងទៅជើងនេះគ្នាបាទហើយគណៈពេលដែលមកដល់ចំណុចកាត់ហេតុរົບយន្តរងគ្រោះក៏បានបត់ឆ្វេងបាទបត់ឆ្វេងដើម្បីឆ្លងផ្លូវបត់ឆ្វេងដើម្បីឆ្លងផ្លូវហើយស្រាប់តែរົບយន្តនាំប្រគងនោះគឺថាបុកពីក្រោយតែម្ដងបាទបុកពីក្រោយបាទហើយចំពោះបច្ចេកទេសនៃការបើកបរនោះខ្ញុំបាទមិនបានលម្អិតយ៉ាងណាទេបាទហើយយើងក៏ទូបានព័ត៌មានជាបឋមគឺថារົບយន្តនេះគឺថាបុកពីក្រោយតែម្ដងបាទហើយក្រោយតែពីការហេតុនេះគឺថាអ្នកបើកបររົບយន្តដឹកស្ទែននេះបាទអ្នកបើកបររົບយន្តដឹកស្ទែននេះគឺថាកិច្ចខ្លួនបាត់ហើយបាទកិច្ចខ្លួនបាត់ហើយ